សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំសូមជូនពីរបៀបដុតត្រប់វែងខ្ចប់នឹងសាច់ជ្រូកចាក៏ប៉ុន្តែរសជាតិដូចគ្នានឹងត្រប់ដែលបងប្អូនឆារាល់ដងដែរប៉ុន្តែគ្រាន់តែខ្ញុំអាប់ដេតឲ្យវាឡើងបន្តិចចាហ្នឹងហើយអញ្ចឹងបើសិនបើបងប្អូនចង់ចេះនៅវិធីធ្វើសូមតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចាំចាហើយវីដេអូនេះផងដែរកាលពីសប្តាហ៍មុនខ្ញុំបានចេញម្ដងប៉ុន្តែអត់បានបញ្ចូលសំឡេងដូច្នេះបងកុំឲ្យបងប្អូនគាត់ឆ្ងល់ខ្ញុំក៏បានបញ្ចូលសំឡេងដើម្បីឲ្យបងប្អូនងាយយល់ជាងមុនចាមុនដំបូងបងប្អូនទាំងអស់គ្នាឆាសាច់ជ្រូកជាមុនសិនហើយកុំភ្លេចដាក់គ្រឿងក្រៅដូចជាទឹកស៊ីអ៊ូប្រេងខ្យងម្សៅស៊ុបជាដើមចាអញ្ចឹងហើយរួចហើយចាំបងប្អូនរំលីងសាច់របស់យើងហ្នឹងឲ្យរាងក្រៀមបន្តិចបានឆ្ងាញ់ចាបន្តមកបងប្អូនទាំងអស់គ្នារោយស្លឹកខ្ទឹមពីលើផងដើម្បីឲ្យកាន់តែឈ្ងុយបន្ថែមទៀតចាហើយបន្តមកទៀតចាបងប្អូនយកត្រប់វែងរបស់យើងហ្នឹងបន្ទាប់ពីលាងសម្អាតស្អាតហើយបងប្អូនយកមកលុញសង្កត់ជាមួយនឹងអង្រែដើម្បីឲ្យវារាងទន់បន្តិចចាំយកទៅដុតចាតែបងប្អូនកុំដំណាត្រប់នឹងបើដំទៅវាបែកវាចេញទឹកអស់ចឹងអត់ឆ្ងាញ់ទេប៉ុន្តែបើសិនជាយើងលុញឲ្យវារៀងបែកសាច់បន្តិចយើងយកទៅអាំងទៅគឺវាលះឆ្អិនហើយវាមានជាតិទឹកនៅក្នុងហ្នឹងគឺវាធ្វើឲ្យឈ្ងុយចានៅពេលដែលយើងញាត់ជាមួយនឹងសាច់ជ្រូកចាហើយនៅពេលដែលបងប្អូនអាំងបងប្អូនត្រឡប់ចុះត្រឡប់ឡើងអាំងឲ្យឆ្អិនក្បាលឆ្អិនកន្ទុយអញ្ចឹងមកចាំបងប្អូនយកកាបិតមួយរៀងមុខស្រួចយកមកវះវាចាវះវាកដាលអញ្ចឹងមកបន្ទាប់មកចាំបងប្អូនយកសាច់ជ្រូកដែលយើងបានរំលីងពីមុនហ្នឹងយកមកញាត់ចូលចាហើយដាក់ឲ្យវាអាំងឲ្យវាឆ្អិនចូលជាគ្នាបន្តិចចាំបងប្អូនរោយស្លឹកខ្ទឹមពីលើគឺជាការស្រេចហើយចាអញ្ចឹងដុតត្រប់វែងជាមួយនឹងដុតខ្ចប់សាច់ជ្រូកនេះគឺបានរួចរាល់ហើយដូច្នេះមុខមនុយនេះគឺរៀងប្លែកបន្តិចខ្ញុំច្នៃដោយខ្លួនឯងទេដូច្នេះបើសិនបើបងប្អូនចូលចិត្តនៅមនុយមួយនេះសូមកុំភ្លេច like និង share ផងណាចាឲ្យបងប្អូនដែលមិនទាន់បាន follow page ឬក៏ subscribe នៅលើ channel YouTube របស់ខ្ញុំនៅឡើយទេសូមជួយម្នាក់ម្ដាយមួយជើងមកណាអរគុណច្រើនសម្រាប់វីដេអូនៅថ្ងៃនេះសូមជួបគ្នានៅវីដេអូក្រោយៗទៀត